សួរដល់ពុកម៉ែបងប្អូនអស់គ្នាបាទថ្ងៃនេះមកវាលស្រែទៅហើយបងប្អូនបងទៅជួស្រែបាទបងប្អូនបាទរដូវវស្សាហើយមេឃសតុំទៀតបាទថាតភ្លៀងនោះបានមកថតទៀតនៅវាលស្រែបាទបងប្អូនថ្ងៃនេះមានសាឡាត់សន្ទុះស្ពៃវិងាញ់បាទគឹមជីអ្នកគឹមជីបាទមកបាញ់វាលស្រែហ្មងណាពីបាយបងប្អូនអស់គ្នាបាទហើយនេះជៀនជួនត្រីកំមនិងត្រីកេះបាទបងប្អូនមើលទៅតំណងឆ្ងាញ់ណាបងប្អូនបាទអញ្ចឹងបងប្អូនតោះមកហូបជុំគ្នាជាមួយខ្ញុំបាទនៅវាលស្រែនេះប៉ិតឆ្ងាញ់ណាបងប្អូនបាទហូបនៅវាលស្រែមានអារម្មណ៍មួយថាស្រស់ស្រាយមែនទែនបាទហើយបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំបាទសូមជួយចុច like និង subscribe ផងណាសូមអរគុណទុកជាមុនបាទមុននេះដាក់ឲ្យទឹកខាត់អីសិនបាទអូនទៅប៉ោះចាំឆ្ងាញ់ហ្នឹងណាឆ្ងាញ់មកđâyបងប្អូនស្ដាប់ស្រួយស្រេះហ្មងមិនចាំបងប្អូនទៅទុំផងបាទខែភាសាទៀតបងប្អូនឆ្ងាញ់ទៅបងពងត្រីភ្លៀងប្រហែលថ្ងៃទៅត្រីវាឡើងចុះព្រោះត្រីកំមហើយនឹងត្រីកេះបាទអាចជាសំខាន់បងប្អូនទេបើគេកំពុងតែជួស្រែចិត្តមិនបងប្អូនត្រីកេះនេះកម្របានតែត្រីកេះត្រីកេះខាងបងប្អូនបងប្អូនដែលលេងមកហូបវាស្អែទៅសប្បាយធ្វើម្ហូបរបស់ខ្ញុំវាស្អែទៅសប្បាយហើយឆ្ងាញ់ទៀតផងមានអារម្មណ៍ថាស្រស់ស្រាយបងកំជីជួនមានតែត្រីកេះត្រីកំមនឹងឯងឆ្ងាញ់បងប្អូន
ដាក់មកស្រួយស្រេះអើយវាត្រូវនឹងយកមកយើងយកមកហូបនឹងវាស្រែទៀតអត់តោះហ្មងមានអារម្មណ៍ដោះស្រាយឆ្ងាញ់ហ្មងឲ្យតែមកហូបវាស្រែមួយបានអាកាសធាតុចេះតិចផងnó có phun nó có phun trung bình người ta bập liếng phải giờ thọ nông tẹt đi đây nó bập liếng này từ hái vừa một hái vô mà này mỏng vừa hộp nó phía sai tới về rong phát sai đi giang vâng phong đó phong ạជារំខានបងប្អូនទៀតបើពីពុកឈួរស្រែនេះចិត្តហ្នឹងឈប់បាត់ហើយតើទៀតណាបងប្អូនឮសំឡេងត្រាក់ទ័របងប្អូនសំឡេងធូរទៀតបាទខាងនេះគេធ្វើស្រែអញ្ចឹងភាសាអញ្ចឹងវាឮសំឡេងមកពងបាទមកប្រយបងប្អូនអើយមេឃមកព្រៀងប្រយហ៎សូមអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូនេះបាទដើម្បីខ្ញុំហូបដល់ដល់ចប់នឹង
សាររសានឹងព្រៀងមកហើយបាទសូមអរគុណហើយកុំភ្លេចជួយ like ជួយ subscribe ផងណាសូមអរគុណសូមជម្រាបលា